Bon, tetap mau gimana? Tật lọ về bánh ăn cay Mà dương ngày ní cứ dương nè plei nã lại dương từ bánh trái mong bồn ngay một con lợi dương bàn đó chích cái lại chúa đại dương thử ta đã sẽ tụi giúp này hay cứ mấy cứ dương đa viên viên tắc ở xa tắc khởi pít chân dương đa viên nôm ba hai chi mặc lỗ dương đa tam nôm lang nôm chóc nôm lợi ní dương bàn đọt tắc ấy tắc cứ viên là một đúng lợi dương thử rút phray đi ấy da hàng ngất tí úp lợi ní dương rút chích mà đó một tắc với nhé ấy da lợi dương bàn rút mà đó một tắc ấy lợi dương thử chọn từ khăn nào tiết mảnh cứ dương đa viên nên luôn một bọn lúng với ngay pe chân dương đi tạt cài thế lợi cứ dương đào viên đâm nôm đi máu lợi dương chanh này lợi dương chập đam tiết tận đầu của đại dương này
xi mát rồi ô này nông ạ môn đừng dương chó ai cái nè cameraman nông muối có là đại xa dương đa mà mình dương khinh khởi á chân giờ dương hiệp cho bà tập đà bánh tray khinh khởi như tao nón với hàng nó kia bánh cái tôi làng tôi sân như giờ toàn ban tao đó của đá quê nơi bẹt đạp lời lại đi bon lại cái dương tao lại tôi chứ này tôi lắm đối em bon mình chọp nuôi mình chọp thấy chọp nuôi ta ngay gì vậy tắm đang là nói trái để này anh quẹo con đi man man quay ơi vặt búp trôi mày yeah. Búp bò còn đấy ban hô pin là nghĩa chứ nghĩa cặp vương là ở đăng thế ai phòng bằng hai chuỗi nha
បន្ទាប់ពីយើងបានស្ទូចត្រីអត់បានហើយក៏យើងរៀបចំអីវ៉ាន់របស់យើងហ្នឹងបន្តដំណើរទៅមុខទៀតពីព្រោះនៅកន្លែងដែលយើងបោះតង់សម្រាប់ហ្នឹងគឺវានៅឆ្ងាយអញ្ចឹងគឺយើងដើរទំដបានប្រហែលជាពាក់កណ្ដាលផ្លូវទេដើរបដាគិតបដាថាល្ងាចហ្នឹងយើងបានម្ហូបអីទេបើយើងស្ទូចត្រីមិញយើងបានតែត្រីខ្មាន់មួយហ្នឹងអានេះជាទម្លាប់របស់ពួកយើងហើយដែលដើរព្រៃគឺយើងអត់បានយកម្ហូបមកទេគឺយើងយកតាំងកមកព្រោះដោយសារយើងមកដេកព្រៃពងយើងលក្ខណៈផ្សងព្រេងអត់យកម្ហូបមកទេគឺពឹងទៅលើសទូចលើមងហ្នឹងហើយមិញដើរហ្នឹងក៏ឃើញប្រឡងមួយក៏ទាំងតំណងដែរដាក់មួយក៏វាអត់ខាំទៀតឥឡូវគឺយើងចាប់ផ្ដើមធ្វើដំណើរទៅបន្តទៀតហើយនេះគឺយើងម្ដងនេះគឺចិត្តជ្រុះហើយកន្លែងជ្រុះគេថាស្អាតថ្មកន្លែងហ្នឹងអញ្ចឹងកុំឲ្យខាតពេលវេលាយូរនាំបងប្អូនមកទស្សនាការធ្វើដំណើររបស់ពួកយើងម្ដងឥឡូវនេះគឺយើងបានមកដល់កន្លែងដែលយើងត្រូវសម្រាកហើយអញ្ចឹងគឺយើងចាប់ផ្ដើមបបោះសម្អាតទីធ្លាកន្លែងហ្នឹងហើយក៏យើងតឡើងតងតឡើងអីអញ្ចឹងទៅដើម្បីសម្រាកពេលយប់បន្ទាប់ពីយើងបានតឡើងតងរួចរាល់ហើយគឺយើងអត់បានធ្វើម្ហូបដាំបាយទេគឺយើងទៅដាក់សទូចសិនតតាពេលមកវិញបានយើងចាប់ផ្ដើមដាំឥឡូវបងប្អូនគឺយើងចាប់ផ្ដើមដាក់សទូចហើយឥឡូវនេះយើងកំពុងតែរកប្លង់ទៅណាក្រោយខាងនោះវិញមែនបងប្អូនឥឡូវនេះគឺកន្លែងនេះយើងអត់មានចងយើងអត់មានអីចងអញ្ចឹងយើងកាប់វាមកនេះពូយើងនុយត្រីខ្សាន
ជ្រោះស្អាតបងប្អូនជ្រោះឥឡូវយើងដាក់មកកន្លែងទៀតណានេះវាចង្អៀវវាហងណា អាហ្នឹងចឹងតាថ្ងៃនេះស្មាត់បាញ់ត្រីយើងគឺអត់បាញ់ត្រីហ្នឹងថ្ងៃនេះ បោកបកាយទូចម្ដង ទឹកល្អពេកបាញ់អត់កើតអញ្ចឹងមកដាក់បកាយម្ដងទៀតតំណងចេះដាក់នុយច្រើនដាក់ព្រៃចោលទុកមកពីដាក់ទូចហើយលើអាំងត្រីនេះហើយកំពុងនេះស្លឆ្អិនហ្មងស្លឆ្អិនថ្ងៃនេះសាវជ្រក់ថ្ងៃនេះយើងប្រវក់ត្រីបាន2ប្រវក់អានទុយបកាយយើងតន់បានហើយតើយប់ទីប្រហែលទៅមើលនេះគឺជាសកម្មភាពពេលព្រឹកព្រលឹមឡើងគឺងើបឡើងគឺស្រស់ស្រាយណាព្រលឹមឡើងនៅក្នុងព្រៃផឹកខ្វេផឹកអីអញ្ចឹងទៅដាំទឹកដាំអីពិតជាស្រស់ស្រាយព្រលឹមឡើងអញ្ចឹងគឺយើងនៅកន្លែងសម្រាប់ដាំបាយដាំអីអញ្ចឹង2នាក់ទៀតគេក៏បានទៅមើលសតូយ៉ាបកាយដែលយើងបកាយយប់មិញហ្នឹងឥឡូវ2នាក់ហ្នឹងក៏បានមកវិញដែរដឹងបានត្រីអត់ទេតន់ដឹងឯងឥឡូវគឺយើងចាប់ផ្ដើមស្លគឺបាយគឺយើងដាប់ឆ្អិនអីអញ្ចឹងគឺយើងស្លអញ្ចឹងខាងគេនោះគេធ្វើត្រីធ្វើអីទៅយើងដាក់ទូចយប់មិញបានប្រហែលក្បាលដែរ2 4 6 8 9ក្បាលបងប្អូនរដ្ឋផលយប់មិញណាយើងដាក់ទុយបកាយយប់មិញបាន10ក្បាលប៉ិនយើងអាំងហូបមួយអានេះយើងមើលយប់មិញអានេះប៉ិនយប់មិញអត់បានថត